នៅក្នុងកិច្ចសម្ភារជាមួយស្ថានីយទូរទស្សន៍ NBC អនុប្រធានាធិបតីអាមេរិកលោកស្រីកាម៉ាឡា ហារីស បានលើកឡើងថាសហរដ្ឋអាមេរិកពិតជាបានត្រៀមខ្លួនរួចរាល់ហើយដើម្បីបោះឆ្នោតជ្រើសរើសប្រធានាធិបតីស្រីដំបូងបំផុតបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP បានបញ្ជាក់ឲ្យដឹងថាស្របពេលនៅសល់តែ 2 សប្តាហ៍ទៀតប៉ុណ្ណោះនឹងដល់ថ្ងៃបោះឆ្នោតលោកស្រី